bọn mình sang tế bay nôm khnhi sang ba bọn lòng khốn cùng bong chi vô đã bận ba bị chạy, xem mặt cách chập khốn ban bay nè, chốn chỉ được cả chấm nôn bay nè, miền pi nè cao sọ cùng bong chi vô bọn lòng thưa chi bị xong, mình nè tiếc thưa chi con sớ chi nè đục đặc chân chốn đã bận ba bị chạy tam phúng tiền nè sọc, song sai tha ban lui hái bay nôm khnhi chồi bay đốt bong chi vô lệ tốc, bộ rốt khởi hái rì cả, bắp xem mặt cách khốn khốn chốn song sai thằng bay nè. កាលពីវេលាមកដប់នឹងសាមសិបនាទីព្រឹកថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នៅឃុំបត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុជនទាំងបីនាក់មានឈ្មោះទី1ឈ្មោះសៀនកវីភេទប្រុសអាយុ37ឆ្នាំមានស្រុកកំណើតនៅភូមិស្រមោឃុំត្រពាំងស្រែស្រុកមេសាងខេត្តព្រៃវែងកោសក់ធ្វើជាព្រះសង្ឃជាម្ចាស់ម៉ូតូហុងដាត្រីមទី2ឈ្មោះឌីគៀតភេទប្រុសអាយុ51ឆ្នាំមានស្រុកកំណើតនៅភូមិស្រមោឃុំត្រពាំងស្រែស្រុកមេសាងខេត្តព្រៃវែង
ស្រុកតឡៅសានជ័យខេត្តពោធិ៍សាត់ជាកូនសិស្សអ្នកដឹកជញ្ជូនតាមសមត្ថកិច្ចបានឲ្យដឹងថាមុនកើតហេតុជនក្លែងបន្លំទាំង 3នាក់មានពីរនាក់ក្រុងស្បងជីវោបន្លំភ្នែកដើរបិណ្ឌបាតបច្ច័យតាមភូមិផ្ទះអ្នកស្រុកក្នុងភូមិសាស្ត្រឃុំបត្រាំងស្រុកព្រៃនប់លោកបញ្ចប់ការងារបោកប្រាស់ហើយបានលួយនាំគ្នាជិះម៉ូតូចូលព្រៃដោះស្បងជីវោលាក់ទុកក្នុងព្រៃគាត់ជូនត្រូវបានបងប្អូនប្រជាពលរដ្ឋឃើញរាយការណ៍ទ
đập bay anh vượt bên tàu tam nịt vị thi.